ខ្ញុំបានទម្លាក់ភាកហ៊ុនមួយនេះនៅក្នុងក្រុមសមាជិកក្រុមហើយវាបានឡើងកើនឡើងរហូតដល់254% ក្នុងរយៈពេលត្រឹមតែមួយថ្ងៃប៉ុន្តែមុននឹងខ្ញុំនាយកអំពីភាគហ៊ុនមួយនេះខ្ញុំចង់សង្ខេបទិដ្ឋនងទីផ្សារមូលបត្រកម្ពុជាសម្រាប់ថ្ងៃទី14ខែសីហារហូតដល់ថ្ងៃទី18ខែសីហាគឺការវិបស្វកម្មមុនក្នុងចំណោមភាគហ៊ុនទាំងអស់នៅក្នុងទីផ្សារមូលបត្រកម្ពុជាគឺភាគច្រើនគឺធ្លាក់ចុះលើសលែងតែភាគហ៊ុន PSE ដែលបានកើនឡើង0.27%ហើយចំនួននឹងភាគហ៊ុន ABC ដែលមិនមានការកើនឡើងឬក៏មានការធ្លាក់ចុះនោះទេប៉ុន្តែភាគហ៊ុនដែលធ្លាក់ចុះខ្លាំងជាងគេគឺ CGS M ដែលជាភាគហ៊ុនទិដ្ឋនងសលខាតនឹងគឺធ្លាក់ច ដក2.79%គឺធ្លាក់ចុះពី2870រៀលក្នុងមួយហ៊ុនមក2790រៀលក្នុងមួយហ៊ុនចំណាយឯភាគហ៊ុន PPAP គឺបានធ្លាក់ចុះរហូតដល់ -2.1 អ50%គឺធ្លាក់ចុះពី14380មក14020រៀលចំណែក CSX ដែលជាសន្ទុះនឹងគឺបានធ្លាក់ចុះត្រឹមតែ -1.37% គឺពី492មក486ឥឡូវតទៅនឹងទីផ្សារសហរដ្ឋអាមេរិកឬក៏ទីផ្សារអន្តរជាតិនោះគឺតើជូនបានធ្លាក់ចុះរហូតដល់ -2. ២%ហើយនឹង S&P 500គឺ -1.98% នឹង Nasdaq គឺ -2.27% នៅ mong 1:53នាទីខ្ញុំបាននិយាយអំពីភាគហ៊ុនមួយនេះនៅក្នុងក្រុមសមាជិកក្រុមគឺ VFS ឬក៏ក្រុមហ៊ុន Venfas ហើយបើបងប្អូនណាមមានចំណាប់អារម្មណ៍ក្នុងការមើលវីដេអូទៀទងនឹងក្រុមហ៊ុនមួយនេះគឺអាចចូលទៅមើលតាម link នៅខាងក្រោមអឺវាគឺជាក្រុមហ៊ុនលារកេសនីរបស់ប្រទេសវៀតណាមដែលមកចោះ IP ហោ IPO នៅសហរដ្ឋអាមេរិកហើយវាចោះតាមរី Spark ហៅតម្លៃប្រហែលជា10ដុល្លារប៉ុន្តែម៉ោង1:53នាទីខ្ញុំបានប្រាប់សមាជិកក្រុមប៉ុន្តែម៉ោង3:40មិនដល់ទៅ2ម៉ោងផងភាគហ៊ុននឹងបានកើនឡើងរហូតដល់51%នៅក្នុង Prima Market ហើយម៉ោង4:17នាទីឬក៏ប្រហែលជាខ្ទង់ខ្លះម៉ោងក្រោយមកវាកើនរហូតដល់80%ហើយខ្ញុំបានប្រាប់សមាជិកក្រុមថាវានឹងងាយស្រួលបំផត់សម្រាប់ក្រុមហ៊ុនមួយនេះគឺនឹងកើនឡើងលើពី100%ដោយសារតែ hype របស់វា អ່າប៉ុន្តែត្រឹមតែ month 5វាឡើងលើពី100%ទៀតគឺឡើងរហូតដល់206%ហើយចុងបញ្ចប់នៃការជួយដូននៅថ្ងៃហ្នឹងគឺវាឡើងរហូតដល់254%ប៉ុន្តែខ្ញុំក៏បានប៉ះស្មារតីក្រុមថាស្រាប់បងបងណាដែលចង់ឡងធំគឺកុំទិញភាគហ៊ុនមួយនឹងដោយសារវាកំពុងតែមាន hype ច�តភាគហ៊ុនមួយទៀតដែលយើងបាននិយាយគឺ DataDoc វាធ្លាក់ចុះរហូតដល់25%គឺចាប់ពីថ្ងៃទី1ខែសីហាមកហើយខ្ញុំក៏ថាវា undervalue ហើយខ្ញុំក៏បាន tính នៅក្នុងតម្លៃខ្ទង់ប្រហែលជា87 83ហើយក៏បាន tính តាមទៅពេលវាធ្លាក់ចុះទៀតបាន average cost ប្រហែលជា81ដុល្លារក្នុងមួយហ៊ុនហើយវាក៏បានកាន់ឡើងហើយខ្ញុំ tính ពីហ៊ុនគឺចំណាយប្រហែលជា170ដុល្លារហើយមួយសប្តាហ៍ហ្នឹងក៏វាបានចំណាយ16ដុល្លារខ្ញុំក៏បានរកចំណេញនៅថ្ងៃទី18ហ្នឹងចំណាយឯភាគហ៊ុនមួយទៀត គ <mile> on ឺបងប្អូនប្រហែលជាដឹងជាពិសេសច្រើនគឺក្រុមហ៊ុន Tesla នៅពេលដែលវាឡើងខ្លាំងគឺជាពិសេសកាលពីខែ7ហ្នឹងគឺឡើងរហូតដល់290ទៅ295ដុល្លារនៅថ្ងៃទី20ខ្ញុំបានប្រកសម្ភាសន៍ជាមួយក្រុមថាវាបានកើនឡើងខ្លាំងហើយខ្ញុំហើយខ្ញុំក៏ព្យាករថានឹងមានពោះមានមិនជាល្អជាពិសេសទាក់ទងនឹង profit margins ដោយសារខ្ញុំសំខាន់គឺខ្ញុំមើល profit margins ដោយសារខ្ញុំពិភាកលើ fundamentals ហើយនឹង news ហើយនឹង price cuts ទាក់ទងការចុះតម្លៃថែមទៀតហើយនៅពេលនោះគឺ មានបងប្អូនខ្លះក៏ហាននៅបន្តទិញបន្តែខ្ញុំបានអត់ប៉ះបើទៅស្លាទេហើយខ្ញុំព្យាយក៏ថាវានឹងធ្លាក់ចុះទៅ215ឬក៏220ដុល្លារហើយគឺត្រឹមថ្ងៃទី18គឺមិនដល់មួយខែផងខ្វះតែ2ថ្ងៃទេគឺវាធ្លាក់ចុះទៅដល់215ដុល្លារដោយតែខ្ញុំរំពើតុកមែន ចាំ2ទិតុង Bitcoin ហើយនឹង Ethereum ខ្ញុំក៏បានរត់ចេញដែរកាលពីខែ6គឺខ្ញុំបានលក់ Bitcoin ចេញអស់ហើយហើយនៅពេលដែលវាឡើងត្រឹម30,000 1000ហ្នឹងក្នុង1ខွញហើយភាកច្រើនអ្នកខ្លះក៏ថាអូត្រឹមចុង2023គឺវានឹងឡើងទៅដល់100,000ដុល្លារក្នុង1ខွញស្រាប់ខ្ញុំខ្ញុំអត់ដល់ពូលិសយ៉ាងហ្នឹងទេខ្ញុំក៏បានលក់ចេញអស់ហើយហើយគិតត្រឹមឥឡូវគឺ Bitcoin បានធ្លាក់ចុះរហូតដល់5,000ដុល្លារក្នុង1ខွញហើយ Ethereum ក៏ដូចគ្នាគឺធ្លាក់ចុះរហូតដល់500ដុល្លារក្នុង1ខွញ អីអញ្ចឹងមានតែត្រឹមតែប៉ុណ្្នឹងឯងសម្រាប់បងបងណាដែលមានចំណាប់ក្នុងការរៀនវិនយោឬក៏ចង់មើលថាខ្ញុំទិញអីហើយទិញពេលណាទិញហ៊ុនអវ័យខ្លះហើយមានចំណាប់អារម្មណ៍ក្នុងការវិនយោអាចតេតទៅមកតាមលេខ Telegram នៅខាងក្រោមឬក៏ Chatbot Pixel អញ្ចឹងមានតែប៉ុណ្្នឹងសម្រាប់សប្តាហ៍ហ្នឹងសំអកុនសុំជម្រាបជូនគ្នានៅវីដេអូក្រោយទៀត